បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែស្រឡាញ់និងគាំទ្រនៅឧបករណ៍ភ្លេងខ្មែរបាទខ្ញុំបាទសុនសុធាបាទនៅក្នុងថ្ងៃនេះជាមួយនឹងលោកគ្រូគាត់បានចូលអញ្ជើញចូលរួមជាមួយនឹងខ្ញុំបាទដើម្បីធ្វើការបាទតេស្តសំឡេងជូនពុកម៉ែបងប្អូនរាល់ឧបករណ៍ដែលខ្ញុំបាទមានលក់និងធានាគុណភាពជូនបាទមុននឹងយើងធ្វើតេស្តអញ្ចឹងខ្ញុំបាទសូមជម្រាបជូនពុកម៉ែបងប្អូនថាទីតាំងខ្ញុំបាទលក់នៅទីណានេះគឺជាចម្ងល់ដែលពុកម៉ែបងប្អូនតែងតែសួរបាទអញ្ចឹងខ្ញុំបាទគឺលក់នៅភូមិអូតាប្រាក់ឃុំពួកស្រុកពួកខេត្តសៀមរាបបាទនៅខេត្តសៀមរាបបងប្អូនបាទបាទពុកម៉ែបងប្អូនតែងតែសួរខ្ញុំបាទមួយចំណុចទៀតគឺថាតើខ្ញុំបាទមានលក់នៅភ្នំពេញឬក៏សាខានៅភ្នំពេញដែរឬក៏យ៉ាងណាបាទអញ្ចឹងខ្ញុំបាទសូមបញ្ជាក់ជូនគឺខ្ញុំបាទមានលក់នៅសៀមរាបបាទនៅភ្នំពេញយើងអត់ទាន់មានទេប៉ុន្តែអាចផ្ញើតាមរយៈបន្ថែមបាទបាទគឺយើងអាចផ្ញើទៅតាមក្រុមហ៊ុនដឹកជញ្ជូនបានហើយធានាគុណភាពដូចគ្នាបងប្អូនបាទនិយាយពីរឿងតម្លៃនិងគុណភាពគឺខ្ញុំបាទហ៊ានធានាជូនបាទទិញហើយអត់ពេញចិត្តបាទគឺអាចដូរវិញបានបាទព្រោះយើងធ្វើនេះគឺជាលំដាប់ឧបករណ៍កំងអញ្ចឹងគឺបានជាខ្ញុំបាទហ៊ានធានាបាទអញ្ចឹងខ្ញុំបាទមានលក់នៅសៀមរាបបាទនៅភ្នំពេញយើងអត់ទាន់មានដៃគូទេបងប្អូនបាទ